រដ្ឋមន្ត្រីការពារប្រទេសវៀតណាមបដិញ្ញាបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិឲ្យកាន់តែរឹងមាំនៅវេលារសៀលថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមនាយឧត្តមសេនីយ៍ហ្វាងវ៉ាន់ហ្សាងរដ្ឋមន្ត្រីក្រសួងការពារប្រទេសនៃសាធារណរដ្ឋសង្គមនិយមវៀតណាមចូលជួបសម្តែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបឯកឧត្តមរដ្ឋមន្ត្រីបានកោតសរសើរចំពោះការរីកចម្រើនយ៉ាងឆាប់រហ័សលើគ្រប់វិស័យរបស់កម្ពុជានិងជឿជាក់ថាក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្តេចបវរធិបតីកម្ពុជានឹងបន្តអភិវឌ្ឍរីកចម្រើនហើយទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងវៀតណាមកម្ពុជានឹងកាន់តែរឹងមាំបន្ថែមទៀតឯកឧត្តមរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានផ្ដល់នូវកិច្ចសហប្រតិបត្តិការយ៉ាងល្អក្នុងការស្វែងរកអធិធិធកងទ័ពស្ម័គ្រចិត្តវៀតណាមនិងបានធ្វើមាតុភូមិនិវត្តទៅប្រទេសកំណើតវិញឯកឧត្តមរដ្ឋមន្ត្រីបានគោរពជំរាបជូនសម្តេចបវរធិបតីអំពីលទ្ធផលប្រកបដោយផ្លែផ្កានៃជំនួបជាមួយរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជានិងបានបង្ហាញនូវការបដិញ្ញាចិត្តក្នុងការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិឲ្យកាន់តែរឹងមាំបន្ថែមទៀតជាការឆ្លើយតបសម្តេចបវរធិបតីបានសម្ដែងនូវការពេញចិត្តចំពោះវឌ្ឍនភាពនិងទំនាក់ទំនងដ៏ល្អប្រសើររវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរនិងបានថ្លែងអំណរគុណចំពោះក្រសួងការពារប្រទេសវៀតណាមដែលបានផ្ដល់វគ្គបណ្ដុះបណ្ដាលនិងវឹកវើដល់នាយទាហាននិងសិក្ខាកាមកម្ពុជានាពេលកន្លងមកនិងការសម្របសម្រួលដើម្បីធ្វើមាតុភូមិនិវត្តអធិធិធកងទ័ពកម្ពុជាមកកាន់មាតុប្រទេសវិញនិងត្រូវបានបញ្ចុះនៅតំបន់ប្រវត្តិសាស្ត្រយោធាដេជោកោះថ្ម X16 សម្តេចបវរធិបតីក៏បានគូបញ្ជាក់ពីការបន្តកិច្ចសហប្រតិបត្តិការជាមួយក្រសួងការពារប្រទេសវៀតណាមក្នុងការស្វែងរកអធិធិធកងទ័ពស្ម័គ្រចិត្តវៀតណាមនៅកម្ពុជាសម្តេចបវរធិបតីបានលើកទឹកចិត្តឲ្យក្រសួងការពារជាតិនៃប្រទេសទាំងពីរបន្តជំរុញការពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធបន្ថែមទៀតតាមរយៈការផ្ដួចផ្ដើមឲ្យមានសកម្មភាពថ្មីៗបន្ថែមទៀត